អ្នកឆ្លងកូវីដ19កម្រើកឡើងវិញហើយគួរគុំស្ទាក់ស្ទើរទៅទទួលដោះជំរុញរហូតមកដល់ពេលនេះករណីផ្ទុះមេរោគកូវីដ19នៅកម្ពុជាបានចាប់ផ្ដើមកម្រើកឡើងវិញជាបន្តបន្ទាប់ទោះបីជាវាមិនច្រើនដូចជាប្រទេសជិតខាងក៏ពិតមែនក៏នេះគឺជាសញ្ញាមួយដែលប្រាប់យើងថាមេរោគនេះនៅជុំវិញខ្លួនយើងនឹងក្រោយអវត្តមានរយៈពេលជាង50ថ្ងៃកន្លងមកមេរោគ COVID-19 បានស្ទុះឡើងវិញជាបន្តបន្ទាប់នារយៈពេលប្រមាណថ្ងៃចុងក្រោយនេះដោយការពីថ្ងៃទី28ខែមិថុនាឆ្នាំ2022កន្លងទៅក្រសួងសុខាភិបាលបានប្រកាសពីការរកឃើញរហូតដល់ទៅ10ករណីហើយការរកឃើញដំបូងនេះបានកើតឡើងរហូតដល់ប្រមុខរាជរដ្ឋាភិបាលលោកចេញសារក្រៅរំលឹកយើងទាំងអស់គ្នាឲ្យប្រុងប្រយ័ត្នយកគិតទុកដាក់ការពារខ្លួនជាពិសេសគឺជំរុញឲ្យគ្រប់គ្នាដែលដល់ពេលដែលចាក់វ៉ាក់សាំងដូចជំរុញជាលើកទី3ក្តីទី4ក្តីនិងទី5ក្តីគឺបើដល់ពេលគួរតែទៅចាក់នៅគ្រប់កន្លែងដោយមិនគិតថ្លៃដោយមិនពិបាកដោយការពីមុនពេលដែលវ៉ាក់សាំងមិនសូវសម្បូរទៀតឡើយក្រោយការរកឃើញករណីឆ្លងថ្មីមកដល់ពេលនេះអត្រាឆ្លងប្រចាំថ្ងៃបានរកឃើញជាបន្តបន្ទាប់ករណីទាំងនេះមិនទាន់មានច្រើននៅឡើយទេពោលគឺនៅមិនទាន់លោតពីចំនួនខ្ទង់10នៅឡើយទេប៉ុន្តែសូមគុំភ្លេចថានេះជាតួលេខដែលរកឃើញដោយការពិនិត្យ PCR ហើយប្រសិនបើរាប់ទាំងអ្នកធ្វើតេស្តរហ័សដែលរកឃើញហើយសំងំលាក់ខ្លួនព្យាបាលខ្លួនឯងថែមទៀតនោះវាអាចច្រើនជាងអ្វីដែលយើងបានឃើញដូច្នេះហើយសូមគុំប្រងើយឬសោះអង្គើយនឹងការទៅស្វែងរកវ៉ាក់សាំងដោះជំរុញណាតាក់ទិននឹងការចាក់វ៉ាក់សាំងក្រសួងសុខាភិបាលបានអះអាងថាគិតត្រឹមថ្ងៃទី2ខែកក្កដាឆ្នាំ2022លើប្រជាជនអាយុ18ឆ្នាំឡើងអត្រានៃការចាក់មានរហូតដល់ទៅ 103.32% ធៀបជាមួយនឹងចំនួនប្រជាជនគោដៅ10លាននាក់លើកុមារនិងយុវវ័យអាយុពី12ឆ្នាំទៅក្រោម18ឆ្នាំមាន 100.75% ធៀបជាមួយចំនួនប្រជាជនគោដៅ 1,827,347 នាក់លើកុមារអាយុពី6ឆ្នាំដល់ក្រោម12ឆ្នាំមាន 109.45% ធៀបជាមួយនឹងប្រជាជនគោដៅ 1,897,382 នាក់លើកុមារអាយុ5ឆ្នាំមាន 134.93% ធៀបជាមួយនឹងប្រជាជនគោដៅ 304,317 នាក់លើកុមារអាយុ3ឆ្នាំដល់ក្រោម5ឆ្នាំមាន 70.11% ធៀបជាមួយនឹងប្រជាជនគោដៅ 61,730 នាក់ហើយនិយាយជារួមលទ្ធផលចាក់វ៉ាក់សាំងធៀបនឹងចំនួនប្រជាជនសរុប16លាននាក់មាន 94.31% តួលេខនេះគឺខ្ពស់ជាងគេនៅអាស៊ីអាគ្នេយ៍យើងប៉ុន្តែសម្រាប់អ្នកដែលចាក់ដូសជំរុញដូចជាដូសទី3គឺមានមិនដល់10លាននាក់នៅឡើយទេខណៈដែលអ្នកដល់កំណត់ចាក់ដូសទី4និងទី5គឺក៏នៅមានចំនួនតិចដោយអ្នកខ្លះបារម្ភនេះបារម្ភនោះឬអ្នកខ្លះគិតថាចាក់ប៉ុណ្ណឹងគ្រប់គ្រាន់ហើយប៉ុន្តែទោះបីជាយ៉ាងណាសូមគុំស្ទាក់ស្ទើរសរុបមកវិញនៅពេលនេះវ៉ាក់សាំងយើងមានច្រើនគ្រប់គ្រាន់ហើយមកដល់ពេលនេះអ្នកជំនាញសុខាភិបាលបានអះអាងថាវ៉ាក់សាំង2ដូសកន្លងមកជាដូសមូលដ្ឋានវាអាចនឹងសាបឬខ្សោយមិនអាចទប់ទល់នឹងមេរោគបាននៅក្រោយពីចាក់ពី4ខែទៅ6ខែដូច្នេះហើយត្រូវតែចាក់ដូសជំរុញដើម្បីលើកកម្ពស់សមត្ថភាពប្រឆាំងនឹងមេរោគសូមគុំធ្វើប្រហែសហើយត្រូវចាំថារាជរដ្ឋាភិបាលមិនដែលចង់ឲ្យប្រជាពលរដ្ឋខ្លួនស្លាប់នោះទេដូច្នេះសូមរស់រានមកទទួលវ៉ាក់សាំងប្រសិនបើដល់ពេលកំណត់ដោយខ្ញុំបាទច័ន្ទមនុស្ស RVA ខ្មែរសំឡេងនៃសេចក្តីពិត